ទស្សនវិជ្ជាទីមេត្រីពាក់ព័ន្ធជាមួយនឹងព័ត៌មានកីឡាជាតិកើតត្រឹមថ្ងៃទី8ខែមីនានេះកម្ពុជានៅសល់រយៈពេលត្រឹមតែ58ថ្ងៃទៀតប៉ុណ្ណោះនៃដំណើរឆ្ពោះទៅរៀបចំការប្រកួតព្រឹត្តិការណ៍កីឡាស៊ីហ្គេមលើកទី32ឆ្នាំ2023កើតត្រឹមថ្ងៃទី8ខែមីនាឆ្នាំ2023នេះនៅសល់រយៈពេលត្រឹមតែ58ថ្ងៃទៀតប៉ុណ្ណោះនៃដំណើរឆ្ពោះទៅធ្វើជាម្ចាស់ផ្ទះនៃការប្រកួតកីឡាស៊ីហ្គេមលើកទី32ដែលត្រូវប្រារព្ធពិធីបើកការប្រកួតនាថ្ងៃទី5ខែឧសភាឆ្នាំ2023សម្រាប់ការធ្វើជាម្ចាស់ផ្ទះនៃព្រឹត្តិការណ៍កីឡាស៊ីហ្គេមនិងអាស៊ានប៉ារ៉ាហ្គេមគឺជាមោទនភាពនិងមុខមាត់សម្រាប់ប្រទេសនិងប្រជាជនកម្ពុជាទាំងមូលការប្រកួតកីឡាស៊ីហ្គេមគឺនឹងចាប់ផ្ដើមពីថ្ងៃទី5ដល់ថ្ងៃទី17ខែឧសភាឆ្នាំ2023ហើយការប្រកួតអាស៊ានប៉ារ៉ាហ្គេមគឺនឹងចាប់ផ្ដើមពីថ្ងៃទី3ដល់ថ្ងៃទី9ខែមិថុនាឆ្នាំ2023ប៉ុន្តែមុនឈានដល់ការប្រកួតគណៈកម្មការអនុគណៈកម្មការនៃគណៈកម្មាធិការជាតិកែមសុកនិងភិក្ខុពពាន់នឹងត្រូវមានការងារជាច្រើនត្រូវយកចិត្តទុកដាក់បន្ថែមដូចជាការត្រៀមរៀបចំព្រះរាជពិធីសុំភ្លើងព្រះអគ្គីកិលានៅប្រាសាទអង្គរវត្តនាថ្ងៃទី21ខែមីនាខាងមុខដើម្បីដង្ហែភ្លើងគប់ជំវិញបណ្ដាប្រទេសអាស៊ាននិងបឹងទន្លេសាបរហូតដល់ពេលវេលាប្រារព្ធពិធីបើកការប្រកួតកីឡាស៊ីហ្គេមលើកទី32ជាផ្លូវការតែម្ដង